យន្តហោះចម្បាំង S16 របស់ Holand និង Polong នឹងត្រូវប្រយុទ្ធគ្នាជាមួយយន្តហោះចម្បាំងរុស្ស៊ី SU-35 និងមីស៊ីល S-400 នៅលើលំហអាកាសនៃប្រទេសអ៊ុយក្រែនអនុសេន័យឯកម្នាក់របស់กองទัพរុស្ស៊ីបានធ្វើការវិភាគនៅក្នុងប ත් សម្ភារៈមួយជាមួយនឹងសារព័ត៌មាននៃប្រទេសរុស្ស៊ី how ត្រូវបានចុបផ្សាយដោយសារព័ត៌មាន bulgaria military គឺអនុសេនីយឯកวาซิลីដាននីគិនមកខេញថាអេស16នៃប្រទេស holland និង polony សញ្ញាថានឹងបញ្ជូនមឹកឲ្យអ៊ុយក្រែនដើម្បីបើកប្រតិបត្តិការសង្គ្រាមតបអាកាសវាប្រហារទីលើទឹកដីទីតាំងនៃកងទ័ពរុស្ស៊ីនោះវានឹងផ្ដើមឲ្យមានការ វាប្រយុទ្ធគ្នានៅលើលំហអាកាសយ៉ាងពិតប្រកបដោយយន្តហោះចម្បាំងរបស់រុស្ស៊ីដែលមានអនុភាពគឺយន្តហោះចម្បាំងរបស់រុស្ស៊ី Su-35 ដែលគេអាចប្រៀបបាននឹងយន្តហោះចម្បាំងរបស់សារដ្ឋអាមេរិក F-35 ម្តែកប៉ុណ្ណោះអនុសេន័យឯកនេះឲ្យដឹងថាយន្តហោះចម្បាំង MiG-29 របស់រុស្ស៊ី រុស្ស៊ីទំនងនឹងយកមកប្រប្រាស់ដើម្បីសាឡាបងបាញ់ប្រហារគ្នាលើអាកាសជាមួយនឹង S16 របស់សហរដ្ឋអាមេរិកដែរប៉ូលឡូននិងហូឡង់បានទិញពីប្រទេសមហាអំណាចនេះហើយសន្យាប្រគល់ទឹកឲ្យអ៊ុិនក្រែនឆាប់ឆាប់នេះអនុសេន័យឯកនេះគឺជាមន្ត្រីតបរបស់រុស្ស៊ីនៅក្នុងកងអង្រភាពនាយតបអាកាសផងដែរលោកថា S16 តំណងទុបទុលមិនឈះជាមួយនឹង ZU35 របស់រុស្ស៊ីនោះទីហើយគេនឹងបានដឹងអំពីអនុភាពនៃយន្តឆោះ S16 នៅក្នុងសមរភូមិនៅលើទឹកដីអ៊ុយក្រែនតតាមានអនុភាពកម្រិតណាជាមួយគ្នានេះអនុសន័យឯកកងតបរុស្ស៊ីនោះនេះឲ្យដឹងទីថា ZU35 SM M31 ក៏ត្រូវបានរុស្ស៊ីយកទៅ អ OUT ប្រយុទ្ធគ្នាជាមួយនឹង S16 របស់ប៉ូឡូននិងហូឡង់ផងដែរបើ S16 នេះមកដល់ទឹកដីប៉ូឡូនឆាប់ឆាប់នេះបន្តハイលានេះលោកអនុសេនីអាចបញ្ជាក់ថាដំណងมันអាចទុបទល់នឹងយន្តហោះចម្បាំងរបស់រុស្ស៊ីដែលមានចំនួនច្រើនលឹះលុបបើប្រៀបធៀបជាមួយនឹងយន្តហោះអ៊ុយក្រែនត្រឹមតែប្រើប្រាស់ S16 តិចទួចប៉ុណ្ណោះគឺมันអាចទៅរួចទិសយ៉ាងណា S16 នេះអាចនឹងត្រូវប្រើប្រាស់ដោយកិច្ចយ៉ាងលម្អបំផុតជាមួយនឹងការបាញ់ស្រោចគ្រាប់មីស៊ីល S400 របស់រុស្ស៊ីទៀតផង S400 គឺជាប្រព័ន្ធមីស៊ីលរបស់រុស្ស៊ីដែលមានប្រសិទ្ធភាពក្នុងការបាញ់ទម្លាក់យន្តហោះចម្បាំងរុស្ស៊ីឥឡូវនេះមិនទាន់បញ្ចេញសមត្ថភាពប្រព័ន្ធមីស៊ីល S400 នេះត្រូវបានមើលឃើញថាពំពាន់ប្រើឲ្យអស់លទ្ធភាពនៃការប្រប្រាស់ S400 នៅលើសមរភូមិនៃទឹកដីអ៊ុយក្រែននោះទីព្រោះកន្លងមកអ៊ុយក្រែនមិនដែរមានយន្តហោះរបស់ពួកប្រចាំប្រទេសប្រប្រាស់នោះទីមានត្រឹមតែយន្តហោះសម័យសហភាពសូវៀតតែប៉ុណ្ណោះហើយយន្តហោះសម័យសហភាពសូវៀតនេះពុំមានអនុភាពនឹងជាប្រភេទយន្តហោះទំនើបនោះទីដូច្នេះអនុសេនីឯក រូបនេះដែលជាកងទ័ពអាកាសរបស់រុស្ស៊ីអាចថាដំណង S16 របស់អ៊ុយក្រែនដែលមានទីតូចនោះពិបាកប្រយុទ្ធនៅលើលំហអាកាសរបស់អ៊ុយក្រែនខ្លាំងណាស់ព្រោះការបាញ់ប្រហារដោយយន្តហោះចម្បាំងរបស់រុស្ស៊ីយ៉ាងច្រើនគឺនឹងកើតមានហើយរួមគុំនឹង S400 ផងនោះគឺវិជាវិធីដែលងាយកំទេច S16 របស់ អ៊ុយក្រែនយ៉ាងងិច្ចបំផុតតែយ៉ាងណាគេនឹងចាំបានថា S16 របស់សហរដ្ឋអាមេរិកនេះត្រូវបានប្រតិអ៊ីស្រាអែលកំពុងប្រព្រឹត្តមានប្រសិទ្ធភាពនៅសមរភូមិនៅលើទឹកដីនៃប្រទេសស៊ីរីហើយសង្គ្រាមរយៈពេលជាច្រើនឆ្នាំមកនេះនៅលើទឹកដីស៊ីរីមកដល់ពេលនេះយន្តហោះ S16 ដែលបើកបေါ်ដោយភីឡុតជំនឿអ៊ីស្រាអែលនេះមិនដែលលើកធ្លាក់ម្ដងណានោះទេជាមួយនឹងការដែរមីស៊ីល S400 របស់រុស្ស៊ីបាញ់ប្រហារនោះអ្នកជំនាញផ្នែកយោធាមើលឃើញថាភាពខ្លាំងនឹងអនុភាពរបស់យន្តហោះចម្បាំង F-16 ក៏ដូចជាយន្តហោះផ្សេងៗទៀតក៏វាអាស្រ័យទៅលើអ្នកបើកបေါ်ផងដែរវាមិនអាស្រ័យទៅលើយន្តហោះប្រភេទនោះទោះជាមានអនុភាពយ៉ាងណាក៏ដោយនោះបែបចាំប្រទេស ដែលសន្ធិយាថាបញ្ជូនយន្តហោះ A16 ជាប្រភេទយន្តហោះរបស់សហរដ្ឋអាមេរិកមកដល់ពេលនេះគឺប៉ូឡូញនិងប៉ូឡង់ប្រទេសពីរនេះបានអំពើនាលដល់បណ្ដាប្រទេសជាច្រើនទៀតដែលមានយន្តហោះ A16 នៃក្រុមសមាជិក NATO គូតៃបញ្ជូនទៅឲ្យអ៊ុយក្រែននៅក្នុងដែនសហរដ្ឋអាមេរិកបានឆ្លោតថាខ្លួនគី มันសម្រេចបញ្ជូនយន្តហោះប្រភេទនេះទៅអ៊ុយក្រែននោះទីដែលចាត់ទុកថាវាមិនទាន់ដល់ដំណាក់កាលដែលអាមេរិកពិចារណាបញ្ជូនយន្តហោះប្រភេទនេះទីតែយ៉ាងណាកងទ័ពអ៊ុយក្រែនជាជ្រនអ្នកត្រូវបានថារដ្ឋអាមេរិកយកទៅវឹកវើនៅលើទឹកដីរបស់ខ្លួនក្នុងការប្រព្រឹត្ត S16 នេះរុចទៅហើយម្លេះនេះសាររដ្ឋអាមេរិកប្រកាសថា ការបញ្ជូន AS16 អាមេរិកមិនចំទាស់ប្រទេសណាទាំងអស់ដែលចង់បញ្ជូនទៅឲ្យអ៊ុយក្រែនទោះបីជា AS16 ជាកម្មសិទ្ធិអញ្ញាប័ណ្ណរបស់សហរដ្ឋអាមេរិកក៏ដោយនិ பிரதி នីតំណាងរុស្ស៊ីក៏ដូចជាមន្ត្រីជាន់ខ្ពស់ជាច្រើនទៀតរបស់រុស្ស៊ីបានព្រមយល់ព្រមថាបើ AS16 ត្រូវបានបញ្ជូនទៅឲ្យអ៊ុយក្រែនគឺរុស្ស៊ីប្រកាសថានឹង ឆ្លើយតបឱ្យទាន់សភាពការទាំងអស់ដោយរុស្ស៊ីប្រោរប្រាសគ្រប់មុខបាយនៃការបាញ់កម្ទីច S16 នេះតែក្រសួងការបរទេសរុស្ស៊ីមិនបានបញ្ជាក់ថាតាបត្រូវប្រើប្រព័ន្ធ BC S400 ឬក៏ប្រព័ន្ធ BC ប្រភេទណាដើម្បីបាញ់ទម្លាក់យន្តហោះហើយក៏មិនដែលបានប្រកាសថានឹងមានយន្តហោះចម្បាំងប្រភេទណាដើម្បីទៅប្រយុទ្ធគ្នានៅលើលំហអាកាស នេះទឹកដីអ៊ុយក្រែនបើ S16 ចូលមកដល់នោះប្រភពចារកម្មរបស់រុស្ស៊ីតែងតែពលលយព័រមីនថាអ្នកដាក់បោកប S16 มันប្រកាត់ជាជញ្ជិតអ៊ុយក្រែននោះទីបើ S16 នេះត្រូវបញ្ជូនភ្លាមៗពីប៉ូឡូននិងហូឡង់ក្រុមអ្នកវិភាគរបស់យោធារុស្ស៊ីឲ្យដឹងថាអ្នកដាក់បោកប S16 នេះវាគ្មានអ្វីក្រៅពី យុទ្ធទីរបស់ NATO តែប៉ុណ្ណោះប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky តាំងតែថ្លែងទាមទារសុំអាមេរិកនិងពួកប្រចាំប្រទេសផ្ដល់អាវុធ ប្រភពនេះគឺ S16 នេះមកឲ្យអ៊ុយក្រែនឲ្យបានលឿនបំផុតតាមដែលអាចធ្វើទៅបាន13ឆ្លើយតបនឹងសង្គ្រាមនៃរុស្ស៊ីកំពុងតែបើកប្រណមត្តការសឹកពេញទំហឹងនៅភ ieck កងកាយប្រទេសឲ្យរុស្ស៊ីមានផែនការបើកប្រណមត្តការសឹកពេញទំហឹងរហូតដល់លើកតបចិត្តកលាស់លៀនអ្នកនៅក្នុងអំឡុងខែមេសាខមបូឌីជាចេស្ៈឯកទេសសាស្រង់ផ្ទះត្រជិកម្មទទួលសាស្រង់ទូតទាំងប្រទេស បាយចង់បានផ្ទះប្រតិកម្មประกอบដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខ0772727270954853និង068809